بسم الله الرحمن الرحيم الحمد لله الذي أرسل إلينا رسولا مبشرا ونذيرا وداعيا إلى الله بإذنه وسراجا منيرا وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته Pemuka Islam tang ah jati serlang Nak nang jempuk ti bay Nai merian tauhid Ke neji ampi babul khaw minasyirk Minai tha ការកោតខ្លាចអំពីប្រការជ្រឹកនៅអល់ឡោះហ៊ូស៊ុបហានតាឡាហើយបានជាអ្នកនិពន្ធលើកឡើងនៅក្នុងចំពុកនេះនិយាយអំពីប្រការជ្រឹកឬក៏ការកោតខ្លាចពីប្រការជ្រឹកដោយសារប្រការជ្រឹកនេះគឺវាមានឬក៏វាជាទំហំនៃទោសនេះធ្ងន់ធ្ងរណាស់ដែលរហូតដល់អល់ឡោះជាម្ចាស់មហាពូនឲ្យទោសផ្សេងផ្សេងតែសម្រាប់ទោសជ្រឹកនៅអល់ឡោះជាម្ចាស់គឺអល់ឡោះអត់មហាពូនឲ្យទេលើកលែងតែបុគ្គលនោះគាត់ដឹងខ្លួនខុសហើយគាត់សារភាពកំហុសជាមួយអល់ឡោះមុនពេលដែលគាត់ស្លាប់អានឹងអល់ឡោះបានពុតឲ្យប៉ុន្តែបើសិនជាស្លាប់ទៅហើយហើយភ្ជាប់ទៅជាមួយនឹងការជ្រឹកនៅអល់ឡោះជាម្ចាស់គឺជាបាបកម្មមួយដែលគាត់គ្មានសំណាងបានចូលសុរគររបស់អល់ឡោះហ៊ូស៊ុបហានតាឡាទេពីព្រោះជ្រឹកនិយាយជារួមគឺមានន័យថាទទួលស្គាល់អ្វីមួយឬក៏បុគ្គលណាមួយផ្សេងពីអល់ឡោះថាមានអំណាចឥទ្ធិពលដោយអល់ឡោះជាម្ចាស់ដែរហើយនៅក្នុងជំនឿនៃសាសនាអ៊ីស្លាមគឺមានតែអល់ឡោះតែមួយគត់នៅលើទុនយ៉ានេះជាម្ចាស់ដ៏ពិតប្រាកដជាម្ចាស់ដែលត្រូវគេគោរពដ៏ពិតប្រាកដហើយជាម្ចាស់ដែលខ្លាំងពូកែហើយជាអ្នកបង្កើតអ្វីៗទាំងអស់ជាងកាលណាបុគ្គលម្នាក់ទទួលស្គាល់អ្វីមួយដែលជាមកក្លុករបស់អល់ឡោះឬក៏បុគ្គលណាមួយដែលជាមកក្លុករបស់អល់ឡោះថាជាអ្នកដែលខ្លាំងពូកែជាអ្នកឲ្យរស់ជាអ្នកឲ្យស្លាប់ជាអ្នកដែលប្រោះរិស្គីដែរនោះគឺបដិសេធអល់ឡោះទាំងស្រុងហើយជាងអល់ឡោះមិនមកបំពេញឲ្យទេតែបើទោះបីជាបាបកម្មធំប៉ុណ្្នឹងក៏ដោយគាត់ដឹងខ្លួនខុសគាត់តើបាត់សុំទោសពីអល់ឡោះជាម្ចាស់អល់ឡោះអានពុតឲ្យទាំងអស់កុំឲ្យតែបណ្ដែតបណ្ដោយខ្លួនរហូតដល់ខ្លួនស្លាប់ហើយប្រការជ្រឹកនៅក្នុងខ្លួននឹងអត់សុំទោសពីអល់ឡោះទេគឺបុគ្គលប្រភេទនេះគឺជាបុគ្គលដែលមិនមានសំណាងចូលសុគតិរបស់អល់ឡោះទេហើយយើងត្រូវសុំពីអល់ឡោះជាម្ចាស់ឲ្យជៀសអំពីលក្ខណៈទាំងអស់នេះអ្នកនិពន្ធបានលើកឡើងនៅក្នុងជំពូកនេះនៅបន្ទូលរបស់អល់ឡោះជាម្ចាស់នៅក្នុងសូរ៉ាអានីសាអាយ៉ាទី48និង116ថាអូស៊ូប៊ីលឡាហ៊មីនាឆៃតានីរ៉ាជីមប៊ីស្មិលឡាហ៍រ៉ាហ្មានីរ៉ាហ៊ីមអ៊ីនណាឡោះឡាយ៉ាហ្វីរូអាយូស៊ូរ៉ាកាប៊ីហ៊ីវ៉ាយ៉ាហ្វីរូម៉ាឌូណាហ្សាលីកាលីម៉ាយ៉ាឆាមានន័យថាជាការពិតណាស់អល់ឡោះហ៊ូស៊ុបហានតាឡាទ្រង់នឹងមិនមកអំពូនឲ្យមិនលើកលែងទោសឲ្យឬក៏លុបលាងកំហុសឲ្យទេចំពោះបុគ្គលណាហើយឬក៏ចំពោះការជ្រឹកនឹងអល់ឡោះប៉ុន្តែអល់ឡោះនឹងលើកលែងទោសឲ្យចំពោះបុគ្គលណាដែលបានសាងទោសកម្មទោសបាបកម្មផ្សេងពីប្រការជ្រឹកចំពោះបុគ្គលណាដែលអល់ឡោះចង់អញ្ចឹងមានន័យថាបុគ្គលណាហើយដែលគាត់សាងបាបកម្មណាមួយដែលក្រៅពីប្រការជ្រឹកគឺគាត់ថិតនៅលើការសម្រេចរបស់អល់ឡោះជាម្ចាស់ប្រសិនបើអល់ឡោះចង់អល់ឡោះមកអំពូនឲ្យបុគ្គលនោះទាំងអស់តែប្រសិនបើអល់ឡោះអត់ចង់ទេក៏អល់ឡោះអាចគិតគូរទៅលើទំហំនៃកំហុសរបស់គាត់ហើយអាចធម្មតាជាការដាក់ទណ្ឌកម្មជំរះសម្បត្តិបាបកម្មរបស់គាត់តែចុងក្រោយគាត់ត្រូវតែបានទទួលសុគតិរបស់អល់ឡោះជាម្ចាស់កុំឲ្យតែជ្រឹកនៅអល់ឡោះជាម្ចាស់
ដោយដែលយើងបានលើកឡើងនៅក្នុងជំពូកទី1ទី2អំពីអត្តមភាពនៃតោហេតហើយនិងអំពីប្រការបកគលណាហើយដែលច្បាស់តោហេតគឺគាត់ចូលសុគតរបស់អល់ឡោះគឺកុំឲ្យពាក់ព័ន្ធប្រការសេរិកអានេះគឺគាត់ត្រូវតែមានសំណាងហើយនៅក្នុងអាយត្តិនេះគឺបង្ហាញប្រាប់យើងទាំងអស់គ្នាថាទោសសេរិកនៅអល់ឡោះជាម្ចាស់គឺជាទោសដែលធំបំផុតហើយជាទោសដែលអល់ឡោះជាម្ចាស់បានប្រាប់ថាបញ្ជាក់ប្រាប់នៅក្នុងខ្លួនរបស់ទ្រង់ផ្ទាល់ថាទ្រង់នឹងមិនមកអំពើឲ្យទេចំពោះបុគ្គលណាហើយដែលសេរិកនៅអល់ឡោះជាម្ចាស់តែបើបុគ្គលនោះគាត់សារភាពកំហុសដូចនិយាយបាញ់មិញថាគាត់ទៅវត្តសុំទោសព្រះអល់ឡោះស្អាងជាម្ចាស់គឺអល់ឡោះស្ថិតនៅលើការចង់របស់អល់ឡោះអល់ឡោះនឹងមកអំពើឲ្យហើយហើយនឹងគ្មានបាបកម្មសេរិកនឹងទៀតទេអានេះគឺជាអ្វីដែលអាយត្តនេះបានបង្ហាញប្រាប់អញ្ចឹងក៏យើងទាំងអស់គ្នាដែលជាខ្ញុំរបស់អល់ឡោះជាម្ចាស់ចាំបាច់ត្រូវតែបារម្ភបំផុតអំពីប្រការសេរិកអញ្ចឹងកាលណាយើងបារម្ភបំផុតគឺយើងត្រូវប្រយ័ត្នបំផុតប្រការសេរិកនៃអល់ឡោះហូសុបហានតាឡាជាម្ចាស់ព្រោះយើងសពថ្ងៃនេះអ្នកដែលមានជីវិតនៅលើឌុនយ៉ានេះក្នុងនាមជាអ្នកដែលមានជំនឿនឹងអល់ឡោះហូសុបហានតាឡាគឺសន្សំផលបុណ្យមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចចឹងកាលណាប្រកាសរិកចូលមកដល់គឺវាវិនើសើទាំងអស់អាម៉ាល់ដែលយើងខិតខំធ្វើចឹងវាអស់អាម៉ាល់ល្អអស់អំពើកុសលវានៅតែអំពើបាបកម្មចឹងបានអីដើម្បីទូទាត់គ្នាជាមួយនឹងអំពើបាបកម្មឬអំពើល្អវាអស់ហើយនោះចឹងនេះហើយគឺជាគ្រោះធ្ងន់មានន័យថាអស់អំពើល្អវានៅតែអំពើបាបកម្មចឹងមានអីដែលបុគ្គលនោះត្រូវរួចខ្លួនអំពីទណ្ឌកម្មរបស់អល់ឡោះហ៊ូសុបហានតាឡាគឺមិនអាចទេនេះគឺមិនអាចទេគឺត្រូវតែទទួលបាបកម្មហើយប្រសិនបើគាត់មិនជម្រះសម្បត្តិខ្លួនគាត់មុនពេលដែលគាត់ស្លាប់មុនពេលដែលគាត់អស់សង្ខារមុនពេលដែលគាត់អស់ឱកាសសម្រាប់ការលុបលាងបាបកម្មរបស់គាត់នៅលើទុនយ៉ានេះប្រសិនបើមិនមានជំនឿពិតប្រាកដចំពោះអល់ឡោះទេបដិសេធការតអាចចំពោះអល់ឡោះជាម្ចាស់គឺទុនយ៉ាមិនអាចគេថាមិនអាចធានាសុវត្ថិភាពបានទេសម្រាប់បុគ្គលដោយសារអីព្រោះអ្នកដែលបង្កើតឌុនយ៉ាទាំងមូលនេះគឺអល់ឡោះជាម្ចាស់តែមួយគត់អញ្ចឹងប្រសិនបើបដិសេធអ្នកដែលបង្កើតបដិសេធអ្នកដែលខ្លាំងពូកែពិតប្រាកដហើយតើវានៅសល់អីទៀតវាអត់មានទេវានៅសល់តែការវិនាសតែប៉ុណ្ណោះឯងត្រង់នឹងហើយបានយើងត្រូវមើលថាប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាសឡាមលោកបានមានប្រសាសន៍ថាឡាតាគូមុសាអាទូហត្តាឡាយូកោលហ្វីលអាឌីអល់ឡោះអល់ឡោះរបស់ហូមូស្លីមមានន័យថាថ្ងៃបរលោកនឹងមិនទាន់មកដល់ទេលុះត្រាតែនៅលើផែនដីនេះអស់អ្នកដែលអាចនិយាយចេញនៅពាក្យថាអល់ឡោះអល់ឡោះមានន័យថាអស់អ្នកជំនឿអស់អ្នកដែលទទួលស្គាល់អល់ឡោះជាម្ចាស់មានន័យសិតតែជាអ្នកដែលសាងបាបកម្មដូចគ្នាទាំងអស់នៅលើទុនយ៉ានេះអានេះដល់ហើយដល់ថ្ងៃគីយ៉ាម៉ាត់ហើយអញ្ចឹងចំណុចនេះដែលនាវីលោកបានបង្ហាញអំពីសញ្ញាថានឹងដល់ថ្ងៃគីយ៉ាម៉ាត់នេះប្រសិនបើយើងយកចំណុចនេះមកឆ្លុះបញ្ចាំងនៅក្នុងស្ថានភាពពេលបច្ចុប្បន្ននៅក្នុងឌុនយ៉ាទាំងមូលឥឡូវយើងនិយាយត្រឹមកម្រិតនេះអ៊ីស្លាមទៅចោះអ្នកខ្លះរហូតដល់នាំកាលីម៉ាអត់ចេញទេនឹកអត់ឃើញទេដោយសារអីដោយសារឌុនយ៉ាវាគ្របដណ្ដប់ដោយសាររីកភាពរីកចម្រើននៃឌុនយ៉ាសបាយពេកភ្លេចអ៊ីបាដាតមិនដែលខ្វល់នឹងអ៊ីបាដាតមិនដែលខ្វល់នឹងកាលីម៉ាយូរទៅគិនតែសូត្រកាលីម៉ាខ្លួនឯងដែលជាកតាបកិច្ចត្រូវរក្សាគឺអត់មាននេះត្រូវអត់កើតទេអានោះហើយគឺជារឿងពិត
ចឹងវានឹងអាចឈានទៅដល់កម្រិតដោយអ្វីដែលរ៉ូសូលសាឡាមបញ្ជាក់ប្រាប់ព្រោះអ្វីដែលរ៉ូសូលសាឡាមបានបញ្ជាក់ប្រាប់គឺជាវ៉ាហីពីអល់ឡោះហ៊ូស៊ុបហានតាឡាអានេះយើងនិយាយត្រឹមកម្រិតអ្នកមូស្លីមផងដែលស្ថានមានន័យថាដែលអាសាលដើមគាត់ជាអ្នកមូស្លីមកំណើតឪពុកម្ដាយរបស់គាត់ជាអ្នកមូស្លីមប៉ុន្តែអ្នកបុគ្គលមួយចំនួនក្នុងចំណោមនោះគឺរហូតដល់កាលីម៉ាស់លែងស្គាល់ហើយប៉ុន្តែគាត់ស្គាល់អ្វីមួយផ្សេងដែលអល់ឡោះអត់ប្រើជំនួសកាលីម៉ាស់របស់អល់ឡោះជាម្ចាស់នេះគឺជាអ្វីមួយដែលយើងឃើញជាក់ស្ដែងយើងឃើញជាក់ស្ដែងនៅក្នុងទំនាក់នេះរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃវ៉ាសឡាំក៏បានបញ្ជាក់ប្រាប់យើងទាំងអស់គ្នាអំពីការដែលអល់ឡោះជាម្ចាស់មហាអំពូនឲ្យចំពោះបុគ្គលណាហើយដែលធ្វើបាបកម្មផ្សេងអំពីបាបកម្មសេរីនៃអល់ឡោះជាម្ចាស់គឺនៅក្នុងបន្ទូលរបស់ទ្រង់នៅក្នុងសូរ៉ាអាហ្ស៊ូម៉ារអាយ៉ាទី53អល់ឡោះបានមានបន្ទូលថាអូស៊ូប៊ីលឡាហ៊ីមីនាឆៃតានិរ៉ាជីមقل يا عبادي الذين اسرفوا على انفسهم لا تقنطوا من رحمه الله ان الله لا ان الله يغفر الذنوب جميعا មានន័យថាអោមូហាម៉ាត់ចូលអ្នកមានប្រសាសន៍ចុះថាអោបំរើរបស់ខ្ញុំអើយបំរើរបស់អល់ឡោះសម្ដៅទៅលើខ្ញុំបំរើរបស់យើងអើយចំពោះអ្នកណាហើយដែលគេថាគឺអ្នកដែលអស់សង្ឃឹមគឺអ្នកដែលធ្លាប់ជ្រុលជ្រួសទៅលើផ្លូវខុសមានន័យថាធ្លាប់ប្រតិបត្តិនៅអ្វីដែលអល់ឡោះហាមឲ្យគាត់ប្រព្រឹត្តដោយចេតនាអល់ឡោះបានណែនាំថាឡាតកណាទូមានរ៉ាហ្មាទីឡាចូលពួកអ្នកទាំងអស់គ្នាមានន័យសំដៅទៅលើអ្នកដែលប្រព្រឹត្តខុសនេះកុំអស់សង្ឃឹមនៅក្តីមេត្តារបស់អល់ឡោះជាម្ចាស់អស់សោះមានន័យថាអ្នកត្រូវមានសង្ឃឹមទៅប៉ុន្តែយ៉ាងម៉េចអ៊ីនណឡោះយ៉ាហ្វរូស៊ូនូបាយាមីអាគឺអល់ឡោះជាម្ចាស់ទ្រង់នឹងលើកលែងបាបកម្មទាំងអស់ឲ្យចឹងអ៊ូឡាម៉ាបានបកស្រាយនៅយ៉ាត់នេះថាប្រសិនបើគាត់តើបាត់សុំទោសពីអល់ឡោះហ៊ូស៊ុបហានតាជាម្ចាស់អញ្ចឹងសូម្បីតែប្រកាសរិកដែលទូសាធំដែលគាត់ធ្លាប់ខុសនោះបើគាត់ដឹងខ្លួនខុសគាត់ប្រញាប់មកកែខ្លួនហើយសុំតើបាត់សុំទោសពីអល់ឡោះហើយក៏ងាកទៅរកធ្វើអំពើនឹងវិញនៅក្នុងអាយ៉ាត់នេះគឺបង្ហាញប្រាប់ថារ៉ះម៉ាត់របស់អល់ឡោះទូលាយណាស់អល់ឡោះមិនអំពើឲ្យទាំងអស់ចឹងកលែងនេះហើយជាកលែងមួយដែលលើកឡើងថាទ្វាតោបត់សំខាន់ណាស់ប៉ុន្តែទ្វាតោបត់សំខាន់នេះសម្រាប់អ្នកដែលនៅអាចតោបត់បានចុះប្រសិនបើបុគ្គលនោះស្លាប់ទៅហើយហើយដល់តោបត់បានណាតោបត់ឲ្យមិនអាចតោបត់ជំនួសបានទេនេះគឺជាពេលវេលាដែលរស់នៅលើទុនយ៉ាហើយមានឱកាសអញ្ចឹងយើងរំលឹកគ្នាហើយរំលឹកគ្នាទៀតថាប្រសិនបើខុសទោះបាបកម្មចំពោះអល់ឡោះធំប៉ុណ្ណាក៏ដោយកុំអស់សង្ឃឹមព្រោះអល់ឡោះបានបង្ហាញថាកុំអស់សង្ឃឹមអល់ឡោះនឹងមកអពូនឲ្យទាំងអស់តែលក្ខខណ្ឌមួយគឺអ្នកឯងត្រូវតែតើវត្តសុំទោសពីអល់ឡោះហើយកុំវល់ទៅធ្វើទង្វើនឹងវិញហើយចេះសោកស្ដាយនៅអ្វីដែលខ្លួនបានធ្វើខុសផងព្រោះឥឡូវនេះអ្នកខ្លះក៏យកតើវត្តធ្វើជាលបែងលេងថ្ងៃប្រព្រឹត្តអំពើម៉ាក់សៀតយប់តើវត្តចំពោះអល់ឡោះជាម្ចាស់យប់ប្រព្រឹត្តអំពើម៉ាក់សៀតថ្ងៃតើវត្តចំពោះអល់ឡោះជាម្ចាស់នេះគេមិនហៅថាជាអ្នកដែលដឹងកំហុសទេនេះគឺជាអ្នកដែលផ្កើនតែនឹងអល់ឡោះជាម្ចាស់ហើយដូច្នេះកុំយកច្រកនេះនៅតែសាងអំពើបាបកម្មជាប្រចាំហើយអាងមកថាំងចាំតើវត្តសុំទោសពីអល់ឡោះឬក៏លើកហេតុផលថានៅក្មេងអត់កំអាប្រតិបត្តិឬក៏លេងសើចអស់ចិត្តសិនទៅចាំដល់ចាស់ចាំសុំទោសពីអល់ឡោះតើវត្តហើយធ្វើអំពើល្អតែម្ដងសួរថាយើងធានាជីវិតរបស់យើងរហូតដល់ចូលចាស់ដែរហើយសាសនាអ៊ីស្លាមណែនាំយើងឲ្យធ្វើដូចនេះឬវាមិនដូចនេះទេសាសនាអ៊ីស្លាមពេលណាដែលដល់អាយុគ្រប់វ័យដឹងក្តីគឺកាតព្វកិច្ចរបស់ខ្លួនមកដល់ហើយពេលដែលកាតព្វកិច្ចរបស់ខ្លួនដែលមកដល់នោះហើយគឺជាពេលវេលាដែលត្រូវបោះបង់អំពើអាក្រក់ទាំងអស់ចឹងយើងមើលសាសនាអ៊ីស្លាមបានណែនាំរំលឹកឪពុកម្ដាយណែនាំកូនចៅតាំងពីតូច
មិនឲ្យធ្វើអំពើអាក្រក់ទេអញ្ចឹងរឿងអីដែលយកទ្រឹស្ដីមួយថាចាំជួយចាស់ចាំធ្វើអំពើល្អហ្នឹងនៅពេលនៅក្មេងគឺសប្បាយអស់ចិត្តទៅគឺអត់ទេហើយតែជាពិសេសពេលបច្ចុប្បន្នយើងឃើញថាអ្នកដែលទទួលមរណភាពលឿនបំផុតនោះសួរថាជាអ្នកដែលចូលវ័យចំណាស់ទាំងអស់ឬគឺវាអត់ទេមនុស្សទូទៅហើយចុះបើសិនជាកំពុងសប្បាយនៅអំពើម៉ាស៊ីននេះមិនតាន់អស់សប្បាយហើយដល់ថ្ងៃដែលស្លាប់សួរថាគាត់មានអីនៅក្នុងខ្លួនអត់មានទេមានតែឈ្មោះជាអ៊ីស្លាមប៉ុន្តែអ្វីដែលអ៊ីស្លាមបង្កប្រាគាត់មិនបានប្រព្រឹត្តទេជាពិសេសគឺបញ្ហាតើតើនៅបញ្ហាតោហេតុនេះឯងដូច្នេះយើងត្រូវមានការប្រុងប្រយ័ត្នចំពោះបញ្ហានេះហើយអ្នកនិពន្ធអ៊ីនសាអល់ឡោះគឺនឹងលើកឡើងអំពីអាយ៉ាតផ្សេងផ្សេងទៀតនៅក្នុងជំពូកទី3នេះដដែលព្រោះវាមានសារៈសំខាន់ណាស់តើតើនៅបញ្ហាការតម្រូវឲ្យមានតោហេតុនឹងខ្លួនហើយបោះបង់ប្រកាសរិកឲ្យឃ្លាតឆ្ងាយពីខ្លួនដើម្បីកុំឲ្យទោះបាបកម្មអមតៈនៅក្នុងនរការបស់អល់ឡោះហូស៊ុបហានវតាឡា هذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته